ក្នុងកិច្ចប្រជុំនេះព្រឹកមិញនេះគណៈកម្មាធិការចិនត្រ័យរដ្ឋសភាបានអនុម័តប្រកុសសក្តិប្រៀងច្បាប់ធម្មនុញ្ញស្ដីពីវិសោធនកម្មមេត្រា19ថ្មីមេត្រា82ថ្មីមេត្រា106ថ្មី1មេត្រា119ថ្មីនិងមេត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនិងមេត្រា3មេត្រា4នៃច្បាប់ធម្មនុញ្ញបន្ថែមសំដីធានានឹងដំណើរការជាប្រករដីនៃស្ថាប័នជាតិជូនដល់គណៈកម្មការនីតិកម្មនិងយុតិធធម៌នៃរដ្ឋសភាដើម្បីពិនិត្យសិក្សាឲ្យ ធ <tip> ្វើបេបាយការជូនគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាវិញនេះមានន័យថារដ្ឋសភាកំពុងដំណើរការពិនិតលើសេចក្តីព្រាងច្បាប់នេះហើយ សពិញ្ជាក់ថាស្គេចក្តីប្រៀងច្បាប់ស្ដីពីវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបនថែមពាក់ព័ន្ធនឹងការកំណត់ឲ្យមានសេចក្តីច្បាប់ថ្មីមួយសម្រាប់មីដឹកនំស្ថាប័នជាតិគម្ពូលគម្ពូលរួមមានប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងនាយករដ្ឋមន្ត្រីព្រមទាំងប្រធានក្រុមប្រឹក្សាធម្មនុញ្ញនេះត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តទាំងស្រុងក្នុងកិច្ចប្រជុំពេញអង្គនាព្រឹកថ្ងៃទី8ខែតុលាហើយបានបញ្ជូនបន្តទៅកាន់រដ្ឋសភាគាពីល្ងាចថ្ងៃទី11ខែតុលាឆ្នាំ2021 ບັນດາក្រសួងស្ថាប័នສະມາคมគណៈបកនយោបាយជាច្រើនបានប្រកាសគាំទ្រចំពោះកំណត់ដោយផ្ដើមរបស់សម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីក្នុងការរៀបចំបិសោតនកម្មកំណត់ឲ្យមានសេចក្តីខ្លេតែមួយគត់សម្រាប់អ្នកកាន់តំណែងគម្ពូលទាំង4នោះដោយពួកគេយល់ថាដើម្បីបង្ហាញភាពស្មោះត្រង់និងឧត្តមប្រយោជន៍សម្រាប់ជាតិសាសនាប្រជាខ្មែរប្រការណានាជាអមជ្ឈះជីវិតលទ្ធបងក៏ឫជានុញ្ញាតចំពោះដំណើរការបិសោតនកម្មនេះដែរ ដែលលេចពពាន់ក្នុងកិច្ចប្រជុំនាព្រឹកមិញនេះសូមកត់សម្គាល់ថាគណៈកម្មាធិការចិន្ត្រៃរដ្ឋសភាក៏បានអនុម័តយល់ព្រមសំណើសំបោះឆ្នោតផ្ដោសិក្ដីទុកចិត្តឬការបំពេញបន្ថែមសមាសភិបសមាជិកនៃរាជរដ្ឋាភិបាលដល់អាដាំប៉ាសុជាតវងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកពេស្កកម្មពិសេសដើម្បីដាក់ជូនសម័យប្រជុំរដ្ឋសភាលើកទី6នីតិកាលទី6ធ្វើការបោះឆ្នោតផ្ដោសិក្ដីទុកចិត្តអាដាំប៉ាសុជាតវងគឺជាអតីតអភិបាលរាជធានីភ្នំពេញនិងជាអតីតប្រធានក្រុមប្រឹក ខ្ញុំរ៉េនរតនៈខៀនអិនភ្នំពេញ